សូមគោរពនឹងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីលោកម៉ៃសុគន្ធក្តៅក្រហាយពេលឃើញ Miss Grand Thailand លួចយកឈុតទេប្រណមមកបង្ហាញអន្តរជាតិចា៎កម្មវិធី Miss Grand International កំពុងតែប្រកួតយ៉ាងស្វិតស្វាញនៅលើទឹកដីប្រទេសមីយ៉ាន់ម៉ាក្នុងចំណោម20ប្រទេសដែលបង្ហាញនូវឈុតតំណាងជាតិរបស់ខ្លួនទៅកាន់មហាជនផងដែរក្នុងនោះដែរលោកម៉ៃសុគន្ធដែលមានរហស្សនាមថាកំពូលរិះគន់បានចេញមុខមកនិយាយរឿងឈុតបវរកញ្ញាថៃដែលលួចចម្លងចម្លាក់ទេប្រណមរបស់ខ្មែរមកបង្ហាញអន្តរជាតិឲ្យដឹងថាឈុតបង្អួតពីក្បោក្បាច់រចនារំលេចដោយពណ៌ទឹកមាសនិងខ្មៅមើលទៅសម្រិតសម្រាំងមិនតិចឡើយដែលខ្មែរហៅថាទេប្រណមយ៉ាងណាមិញអ្នកលេងបណ្ដាញសង្គម Facebook ក៏ហាក់បីដូចជាមិនពេញចិត្តចំពោះអាកប្បកិរិយារបស់ថៃដែលតែងតែលួចយកវប្បធម៌របស់ខ្មែរមកបង្ហាញលើឆាកអន្តរជាតិជារឿយៗដោយចូលខមមិនថាសៀមបាយក្រីស៊ីបាយក្រៀមចាំលួចលើគោកមងរាល់ថ្ងៃនឹងវាមិនដែលមានអ្វីជារបស់វាទេចាំតែលួចគេគួរបញ្ជាក់ផងដែរថាលោកម៉ៃសុគន្ធបានបង្ហោះសារមួយអមនៅរូបភាពទេប្រណមនិងបវរកញ្ញាថៃសារនោះបានដាក់ថាគំនិតចោលនៅតែចោល Miss Grand Thai ស្មានថាពូកែលួចចម្លងពីចម្លាក់ទេប្រណមរបស់ខ្មែរសោះបានអញ្ចឹងមានអារម្មណ៍ថាធ្លាប់ឃើញពីមុនមកឈុតនេះចាចាគឺនៅពេលដែលលោកម៉ៃសុគន្ធបានបង្ហោះសារមួយនេះរួចចាគឺយើងមើលឃើញហើយបងប្អូនគឺថាបវរកញ្ញាថៃដែលបានឆ្នៃម៉ូដដើម្បីទៅប្រកួត Miss Grand នេះគឺពិតជាដូចទៅនឹងរូបចម្លាក់ទេប្រណមរបស់ខ្មែរយើងពិតមែនចាគឺដូចខ្លាំងមែនទែនហើយប្រិយមិត្តទាំងអស់គ្នាយល់យ៉ាងណាចំពោះឈុតរបស់ Miss Grand Thailand នេះចាចាអរគុណបងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា